ប្រិមិត្តយើងមកបន្តបាអាប់ដេតនៅរឿងរ៉ាវព័ត៌មានថ្មីៗនៅក្នុងបណ្ដាញសង្គមជាបន្តទៀតអន្តរសានសុជានិងគូដណ្ដឹងនឹងរៀបការនៅទឹកដីអង្គរនៅថ្ងៃទី5ខែវិច្ឆិកានេះហើយប្រិមិត្តថាតើអត្តបទព័ត៌មានបាននេះយ៉ាងណាដូច្នេះយើងមកលម្អិតនៅអត្តបទនេះទាំងអស់គ្នាអន្តរសានសុជាដែលលាចាក់សិក្ខាបទបានជាង2ខែភ្ជាប់ពាក្យជាមួយនារីរូបស្រស់ម្នាក់ជាកូនអ្នកខេត្តសៀមរាបនោះនឹងត្រូវដឹកដៃគូដណ្ដឹងបាជូលរោងការនៅថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2023ខាងមុខនេះហើយយោងតាមលិខិតអញ្ជើញភ្ញៀវកិត្តិយសចូលរួមពិធីមង្គលការលោកសានសុជាដែលបានចែកជូនភ្ញៀវមិនតិចជាង100តុកនោះបានបញ្ជាក់ថាលោកតាប់ទុយនិងលោកស្រីអៀងចាមជាបិតាមិតាខាងប្រុសជាមួយលោកឡៅហូននិងលោកស្រីអុកណឿយជាមិតាបិតាខាងស្រីមានកិត្តិយសគោរពអញ្ជើញភ្ញៀវកិត្តិយសទាំងអស់ចូលរួមពិធីចម្រើនពរជ័យសិរីមង្គលដល់កូនប្រុសនាមសានសុជានិងកូនស្រីឡៅដាណេនិងរៀបអាពាហ៍ពិពាហ៍និងពិសាភោជនីអាហារនៅថ្ងៃអាទិត្យ7រោចខែអាសត់ឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2023វេលាម៉ោង 11:00 នាទីព្រឹកនៅសាលមង្គលលំដាប់ថ្មីផ្លូវក្រវ៉ាត់ក្រុងភូមិក្រសាំងសង្កាត់ជីវក្រុងសៀមរាបខេត្តសៀមរាបព្រឹត្តិការណ៍ស្ដាប់បាននេះគឺជាបព៌ដមានបាទតកតងទៅនឹងអន្តរបាសានសុជានិងគូដណ្ដឹងបាឡាវស្រីនេះនឹងធ្វើការរៀបអពីពីពីបាននៅបាខេតសិមរៀបបាទថ្ងៃទី5ខែវិច្ឆិកាដែលត្រូវនឹងបាខេត11នៅពេលថ្មីថ្មីនេះហើយសម្រាប់បងប្អូនដែលជាអ្នកគាំទ្រនិយមបាទតាមដានជាមួយនឹងបាទអ្នកទាំងពីរបាទមានជាមតិឬក៏យោបល់អ្វីក៏អាចខមមិននៅខាងក្រោមវីដេអូនេះទាំងអស់គ្នាបាទជួបអេដមីននៅវីដេអូព័ត៌មានថ្មីថ្មីក្រោយជាបន្តទៀតបាទ